មន្ត្រីសង្គមស៊ីវិលស្នើរដ្ឋាភិបាលពិនិត្យវិធានការទប់ស្កាត់ជំងឺ COVID-19 ឱ្យបានត្រឹមត្រូវមុននឹងបើកប្រទេសឡើងវិញសាច់ញាតិស្នើសុំសមត្ថកិច្ចឱ្យមេសហជីពលោករងឈុនសម្រាប់ព្យាបាលជំងឺនៅក្រៅឃុំលោកសំរងស៊ីរំពឹងថាព្រះមហាក្សត្រនឹងមិនឡាយព្រះហស្ថលេខាលើសក្តីព្រៀងច្បាប់កំណត់សញ្ជាតិមេដឹកនាំកំពូលកម្ពុជានាំអង្គរចាញ់បាន 130,000 តោនក្នុងរយៈពេល3ខែចុងក្រោយនេះរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចា៎ជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលយល់ឃើញថាការដែលរដ្ឋាភិបាលបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនប្រជាពលរដ្ឋបានស្ទើរ 100% បែបនេះអាចជាមូលដ្ឋានរឹងមាំក្នុងការបើកដំណើរការសេដ្ឋកិច្ចនិងសង្គមឡើងវិញការលើកឡើងរបស់ក្រុមអង្គការសង្គមស៊ីវិលនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញពីបំណងបើកសេដ្ឋកិច្ចនិងសង្គមឡើងវិញក្នុងរយៈពេលខ្លីខាងមុខនេះចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលយល់ស្របថាស្ថានភាពនៅពេលនេះរដ្ឋាភិបាលអាចបើកដំណើរការសេដ្ឋកិច្ចនិងសង្គមឡើងវិញដើម្បីជួយដោះស្រាយបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋដែលកំពុងយ៉ាប់យ៉ឺនក៏ប៉ុន្តែពួកគេថារដ្ឋាភិបាលត្រូវពិនិត្យនិងឆ្លើយតបឲ្យបានគ្រប់ជ្រុងជ្រោយនៅវិធានការទប់ស្កាត់នៃជំងឺ COVID-19 និងធានាថាការបើកសកម្មភាពសេដ្ឋកិច្ចនិងសង្គមទាំងនោះនឹងគ្មានហានិភ័យកើតឡើងម្ដងទៀតជាប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅមានប្រសាសន៍ថាអ្នកប្រកបមុខរបរក្រៅប្រព័ន្ធបានបាត់បង់ចំណូលស្ទើរតែទាំងស្រុងដោយសារវិធានការរបស់អាជ្ញាធរបន្តបិទសកម្មភាពការងារនិងដំណើរការមុខរបរឬអាជីវកម្មដើម្បីទប់ស្កាត់ជំងឺ COVID-19 លោកបន្តថាវិស័យនេះត្រូវផ្អាកសកម្មភាពឬឈានដល់ការដួលរលំអាជីវកម្មជាបន្តបន្ទាប់ដែលធ្វើឲ្យប្រជាពលរដ្ឋជាច្រើនប្រឈមបញ្ហាលំបាកក្នុងជីវភាពនិងបំណុលធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយដែលមិនអាចស្ដារឡើងវិញបានចាលោកវុនពៅបញ្ជាក់ថាអំឡុងការរាលដាលនៃជំងឺ COVID-19 រដ្ឋាភិបាលហាក់មិនសូវយកចិត្តទុកដាក់នឹងឆ្លើយតបឲ្យបានពេញលេញចំពោះជីវភាពនិងសេវាគាំពារសង្គមផ្សេងៗសម្រាប់អ្នកប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធនោះឡើយលោកថាករណីជាក់ស្ដែងសមាជិកសមាគមរបស់លោកដែលរងគ្រោះពីវិបត្តិនេះប្រមាណជាជាង 10% ប៉ុណ្ណោះដែលបានជំនួយស្បៀងអាហារនិងសាច់ប្រាក់ឧបត្ថម្ភពីរដ្ឋជាលោកគាំទ្រគម្រោងបើកដំណើរការសកម្មភាពសេដ្ឋកិច្ចនិងសង្គមឡើងវិញតើតោងបញ្ហានេះទី1រដ្ឋត្រូវតែបង្កើនបន្ថែមការយកចិត្តទុកដាក់ផ្សព្វផ្សាយអំពីបកាការពារសុខភាពអំពី COVID-19 ទី2រដ្ឋត្រូវមានយន្តការសុខាភិបាលច្បាស់លាស់មួយសម្រាប់តំបន់ទេសចរមួយចំនួនធំហើយទី3គឺរដ្ឋត្រូវតែមានការឧបត្ថម្ភធនសម្រាប់អ្នកទាំងឡាយណាដែលគាត់បាត់បង់អាជីវកម្មហើយអាជីវកម្មគាត់ត្រូវបានដួលរលំរៀបចំបញ្ចប់ថាវិការឧបត្ថម្ភធនទៅដល់អាជីវកម្មខ្នាតតូចទាំងអស់ហ្នឹងដើម្បីឲ្យមានដំណើរការល្អឡើងវិញជាមួយគ្នានេះដែរប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧបទេផលីនថ្លែងថាអ្នកស្រីសោកស្ដាយដែលរដ្ឋាភិបាលផ្អាកសកម្មភាពវិស័យសេវាកម្មក្រោមហេតុផលទប់ស្កាត់នៃជំងឺ COVID-19 ប៉ុន្តែរដ្ឋាភិបាលបន្តអនុញ្ញាតឲ្យរោងចក្រកាត់ដេរដែលមានកម្មកររាប់ម៉ឺននាក់ចូលធ្វើការធម្មតាដោយមិនខ្លាចជំងឺទៅវិញចានអ្នកស្រីបន្តថាការផ្អាកសកម្មភាពនោះទៀតសោតរដ្ឋាភិបាលមិនបានផ្ដល់យន្តការគាំពារសង្គមនិងកញ្ចប់ថវិកាជួយដល់អ្នករងគ្រោះពិតប្រាកដក្នុងវិស័យសេវាកម្មនេះទេជាក់ស្ដែងនីតិវិធីដាក់ពាក្យស្នើសុំមូលនិធិសមធម៌បង្កលក្ខណៈស្មុគស្មាញនិងចំណាយពេលយូរហើយគ្មានការឆ្លើយតបពីអាជ្ញាធរជាដើមអ្នកស្រីចង់ឲ្យរដ្ឋាភិបាលបើកដំណើរការសកម្មភាពសេដ្ឋកិច្ចនិងសង្គមឲ្យបានឆាប់ឆាប់នាមកម្មកោយុចឹកដែលយើងស្ដាប់ទៅចែកជាមួយនឹងពួកគាត់ទៅណាកន្លងមកក៏គាត់នៅតែគិតថាចង់ឲ្យមានការបើកដំណើរការឡើងវិញដែរពីព្រោះចុះកម្មកោកាត់ដេរអូ1000អ្នកអូហេតុអីបានគេអត់បិទដល់ពេលគេមកបិទតើដូចជាវិស័យសេវាកម្មកំសាន្តចំពោះកម្មកោយុចឹកក៏មើលឃើញថាបរដ្ឋាភិបាលបន្តបិទហ្នឹងអត់មានយន្តការអីក្នុងការគាំពារផ្នែកសេដ្ឋកិច្ចត្រូវការជីវភាពរស់នៅប្រចាំថ្ងៃឯងក្រមសង្គមសេវាលើកឡើងបែបនេះក្រោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រី
Cal Pitkaiti from Baikatala, Taratapi Bal, Bag Alpichiprat, Darling, Kamsan, Knong Pitti Bunchum Bun, Kuchika Salabong, the Tomoy, the Machin, the Darka, Bag Potelang Wing. Jalokabam Jet Hamperson, Barriap Pain up Tai, the Pram Tai Kang Mok, Satan the Pip Jungi Covid the Pramboon, Bin Atran at Chlong, Nung Chum Noon at Slap Knong Comrade, Lui Pachabani, No Campuchia, and Bags at the Kate Nugs and Kum Lang Wing, the Groovy Side. ចាស់ជំនាញរឿងនេះប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់វិទ្យុអេស៊ីស្រីបន្ថែមថាគោលដៅអតិភិបរបស់រដ្ឋាភិបាលគឺបើកសេដ្ឋកិច្ចនិងសង្គមដោយផ្ដោតលើវិស័យអប់រំរោងចក្រសហគ្រាសនិងវិស័យទេសចរក្នុងស្រុកចាស់លោកបញ្ជាក់ថាអត្រាឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ-19 ក្នុងអំឡុងពេល២សប្តាហ៍នេះនឹងត្រូវបានប្រើប្រាស់ជាមូលដ្ឋានក្នុងការបើកសេដ្ឋកិច្ចនិងសង្គមឡើងវិញ យើងកំពុងតែពិចារណាហើយពិចារណាទៀតថាធ្វើយ៉ាងម៉េចកាត់បន្ថយឲ្យដល់ទាបបំផុតពីហានិភ័យដែលកើតចេញពីជំងឺកូវីដ-19នេះចាក្នុងរយៈពេល1សប្តាហ៍កន្លងមកនេះតួលេខអ្នកឆ្លងថ្មីដែលក្រសួងសុខាភិបាលបានប្រកាសគឺមានជាង200នាក់ក្នុងមួយថ្ងៃរីឯអ្នកស្លាប់វិញគឺមានចន្លោះពី10នាក់ទៅជាង20នាក់ ប៉ុន្តែតួលេខនេះមិនបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬរ៉ាភីតថេសនោះទេចំណែកឯការចាក់វ៉ាក់សាំងវិញក្រសួងសុខាភិបាលប្រកាសថារដ្ឋាភិបាលចាក់ជូនប្រជាពលរដ្ឋបានជិត 100% ហើយនៅទូទាំងប្រទេសចាក់តាក់ទងរឿងនេះដែរតំណាងអង្គការសុខភាពពិភពលោកប្រចាំកម្ពុជាអ្នកស្រីលីអៃឡែនបានបង្ហោះសារលើបណ្ដាញ Twitter ថាកម្រិតចាក់វ៉ាក់សាំងដល់ខ្ពស់នៅកម្ពុជានេះបានផ្ដល់មូលដ្ឋានដល់អមួយសម្រាប់ការបើកដំណើរការសេដ្ឋកិច្ចនិងសង្គមឡើងវិញប្រកបដោយសុវត្ថិភាពនិងការទទួលខុសត្រូវទោះជាយ៉ាងណាអ្នកស្រីសង្កត់ធ្ងន់ថាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 តែមួយមុខគឺមិនទាន់គ្រប់គ្រាន់នោះទេពលគឺត្រូវរួមបញ្ចូលគ្នាជាមួយវិធានការសុខភាពសាធារណៈនិងសង្គមរួមទាំងសមត្ថភាពថែទាំសុខភាពបន្ថែមទៀត ចាននាងខ្ញុំមកសុធានីវិទ្យុអេស៊ីស្រីប្រតិធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមនស្ដាប់ជាទីមេត្រីចារឿងតកតងតនឹងច្បាប់កំណត់សញ្ជាតិមួយឯណេះវិញលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិសង្ឃឹមថាប្រមហាក្សត្រនឹងមិនឡាយប្រហោះលេខាលើច្បាប់កំណត់សញ្ជាតិមួយលើមេដឹកនាំកម្ពុជាកម្ពុជារបស់ជាតិនោះទេក្រោយពេលព្រឹទ្ធសភាបញ្ជូនសេចក្តីព្រៀងច្បាប់នេះថ្វាយទៅប្រមហាក្សត្រ ប្រជាឆាំងនឹងអ្នកវិភាគថាសេចក្តីព្រៀងច្បាប់នេះធ្វើឡើងតាមកំហឹងនិងគ្មានប្រយោជន៍ទោះយ៉ាងណាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចរំពឹងថាប្រមហាក្សត្រនឹងឡាយប្រហោះលេខាដាក់ច្បាប់នេះឲ្យប្រើប្រាស់ជាក់ជាមិនខានចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកជាតិចំណានរាយការណ៍ព័ត៌មាននេះលោកសំរងស៊ីនិយាយក្នុងវេទិកាសម្លេងសង្គ្រោះជាតិដែលផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook ថាព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនឹងមិនបណ្ដោយឲ្យលោកហ៊ុនសែនធ្វើច្បាប់គៀបសង្កត់អ្នកស្នេហាជាតិនោះទេចាំតំរងសៀនុលោកពឹកគ្រោះយោបល់ជាមួយព្រះមហាក្សត្រសព្វថ្ងៃស្រាប់តែព្រះមហាក្សត្រសព្វថ្ងៃផ្ដល់យោបល់ទៅហ៊ុនសែននឹងថាអត់បានទេបើធ្វើច្បាប់បែបនេះខ្ញុំអត់មិនអាចនៅគង់ជាព្រះមហាក្សត្របានទៀតទេពីព្រោះខ្ញុំមានសញ្ជាតិ3ឬហាមឃាត់ មិនឲ្យសំរងស៊ីមានសញ្ជាតិ2ធ្វើជាបេតិជននាយករដ្ឋមន្ត្រីហើយថ្ងៃក្រោយធ្វើជារដ្ឋមន្ត្រីមែនតើខ្ញុំមិនសុខអាចគង់ក្នុងឋានៈជាប្រធានអង្គសាធិទេខ្ញុំត្រូវតែដាក់រាជលោកសំរងស៊ីជាមេដឹកនាំបកប្រឆាំងដែលមានសញ្ជាតិបារាំងហាងថាបើត្រូវសាច់រឿងលោកនឹងលាលែងសញ្ជាតិបារាំងមុនចូលកាន់តំណែងលោកជំរុញឲ្យលោកហ៊ុនសែនធ្វើច្បាប់ឲ្យមានប្រយោជន៍គឺច្បាប់កំណត់នាយករដ្ឋមន្ត្រីប្រធានព្រ
និងច្បាប់មួយទៀតកំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹម2អាណត្តិខ្ញុំជំរុញឲ្យច្បាប់កំណត់អាយុ70ឆ្នាំឡើងទៅហ្នឹងគឺខ្ញុំអាយុ72ខ្ញុំអត់មានឱកាសឬក៏អត់មានសិទ្ធិអីទៅកាន់តំណែងអីទេដូចជាកុំឲ្យលោកហ៊ុនសែនខ្វល់អញ្ចឹងបានខ្ញុំនិយាយថាបើត្រូវសាច់រឿងណាខ្ញុំក៏ធ្វើអីក៏ខ្ញុំធ្វើដែរឲ្យតែជាតិយើងរីកចម្រើនប្រតិកម្មរបស់លោកសំរៀងស៊ីនេះក្រោយពេលដែលទីស្តីការគណៈរដ្ឋមន្ត្រីរបស់លោកហ៊ុនសែនបានអនុម័តសេចក្តីព្រាងច្បាប់កែប្រែរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិមេដឹកនាំកម្ពុជាខ្មែរឲ្យមានសញ្ជាតិតែមួយរដ្ឋាភិបាលលោកហ៊ុនសែនថាការកែប្រែរដ្ឋធម្មនុញ្ញនេះចាំបាច់ដើម្បីឲ្យមេដឹកនាំស្មោះត្រង់នឹងជាតិនិងកុំឲ្យបរទេសជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាទោះជាយ៉ាងណាគណៈបកប្រជាជននិងគណៈបកមួយចំនួនទៀតរួមទាំងអ្នកវិភាគផងថាសេចក្តីព្រាងច្បាប់នេះមិនទាន់ចាំបាច់នៅពេលដែលកម្ពុជាកំពុងមានវិបត្តិនយោបាយហើយបកកាន់អំណាច
កំពុងគ្រប់គ្រងរដ្ឋសភាតែម្នាក់ឯងតាមគម្រោងទីស្តីការគណៈរដ្ឋមន្ត្រីនឹងបញ្ជូនសេចក្តីព្រាងច្បាប់នេះទៅរដ្ឋសភាដើម្បីពិនិត្យបន្តគណៈបកកែតម្រង់កម្ពុជារបស់ក្រុមលោកប៉ុលហំនិងលោកអ៊ូចាន់រ័ត្នក៏បានចេញសេចក្តីថ្លែងការណ៍ស្នើទៅរដ្ឋាភិបាលឲ្យពិចារណាឡើងវិញចំពោះគម្រោងវិសោធនកម្មរដ្ឋធម្មនុញ្ញនេះគណៈបកនេះយល់ថានេះជាការដកហូតសិទ្ធិពលរដ្ឋដែលមានសិទ្ធិលើសពី1និងជាការរើសអើងផ្នែកនយោបាយរវាងខ្មែរគ្នាឯងនឹងផ្ដល់ផលអវិជ្ជមានដល់ការរួមចំណែកផ្នែកនយោបាយនិងការអភិវឌ្ឍប្រទេសជាតិពីពលរដ្ឋខ្មែរក្នុងស្រុកនិងក្រៅស្រុកទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាតាមនីតិវិធីសេចក្តីព្រាងច្បាប់នេះនឹងអាចទៅដល់ដៃរដ្ឋសភានៅដើមសប្តាហ៍ក្រោយអ្នកនាំពាក្យដដែលនិយាយថាមតិរិះគន់នានាទៅលើការធ្វើវិសោធនកម្មច្បាប់នេះជាមតិភាគតិចនិងមានចរិតនយោបាយដូច្នេះមិនអាចរារាំងឬរាំងខ្ទប់ផែនការធ្វើច្បាប់នេះបានឡើយចំពោះការលើកឡើងរបស់លោកសំរងស៊ីថាព្រះមហាក្សត្រធ្លាប់បដិសេធសំណើលោកហ៊ុនសែនក្នុងការធ្វើច្បាប់នេះលោកសុកអេសានថានេះជាការប្រឌិតរបស់លោកសំរងស៊ីទោះជាយ៉ាងណាលោកទទួលស្គាល់ថាគំនិតកែប្រែច្បាប់នេះមិនមែនទៅតែកើតឡើងក្នុងពេលនេះទេគឺមានយូរមកហើយអានេះគ្រាន់តែជាសម្ដីតន្ទិតសំរងស៊ីយើងមិនអាចយកជាការបានទេពីព្រោះនឹងមនុស្សនឹងមានប្រវត្តិភូតភរកុហកច្រើនណាស់បដិទ្ធរឿងថ្មីថ្មីច្រើនណាស់បាទខ្ញុំយល់ថាសេចក្តីព្រៀងច្បាប់ហើយក៏ដូចជាវិសោធនកម្មរដ្ឋធម្មនុញ្ញនេះគឺប្រកាសជានឹងត្រូវបានព្រះមហាក្សត្រទ្រង់ព្រះរាជទាននៅព្រះហស្ថលេខាឬព្រះរាជក្រមបកាយប្រើប្រាស់ជាមិនខានទេហើយបកូនណាលោកគោរពណាលោកទ្រង់គោរពនៅរដ្ឋធម្មនុញ្ញគោរពព្រះរាជទូតនីតិរបស់ព្រះអង្គវិសុអសិស្រីមិនអាចសុំការថាអធិប្បាយពីដំណើររឿងនេះពីអគ្គលេខាធិការដ្ឋានរដ្ឋភិបាលលោកលេងពេងឡុងបានទេនៅថ្ងៃទី9ខែតុលាតាកតងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិតែមួយសម្រាប់អ្នកនយោបាយកំពូលកំពូលនេះដែរក្រុមបណ្ឌិតដែលឆ្លងមើលបញ្ហានយោបាយបានពិភាក្សាគ្នាតាមបណ្ដាញប្រព័ន្ធ Zoom នៅថ្ងៃទី9ខែតុលាក្រុមបណ្ឌិតទាំងនោះលើកឡើងស្តៀងគ្នាថាការប្រញាប់ធ្វើច្បាប់នេះគឺសំដៅចង់ផ្ដាច់ផ្លូវលោកសំរងស៊ីជាជាងការធ្វើច្បាប់ដើម្បីប្រយោជន៍ជាតិលោកបណ្ឌិតឡៅម៉ុងហៃលើកឡើងនៅក្នុងការជជែកគ្នានោះថាលោកបានមើលរដ្ឋធម្មនុញ្ញនិងវិភាគជាច្រើនដងច្រើនសាររួចមកហើយហើយលោកបារម្ភពីការកែប្រែច្បាប់រដ្ឋធម្មនុញ្ញនៅពេលនេះបណ្ឌិតឡៅម៉ុងហៃរិះគន់ទៀតថាការគាំទ្រនានាដែលបង្ហោះតាមបណ្ដាញសង្គមរាល់ថ្ងៃជាសេចក្តីគាំទ្រសប្បនិម្មិតមានត្រឹមតែសម្បកក្រៅនិងមិនទំនងអ្វីនោះទេច្បាប់នេះមិនមែនជាសេចក្តីដែលឆន្ទៈរបស់ប្រជាជាតិទេគឺជាច្បាប់ដែលសំដែងនៅទូស័កណាដែលខឹងស្អប់បាទរបស់ដែលបុគ្គលម្នាក់ក៏ថាបានដែរបាទហើយគឺសំបញ្ញៈថែមទៀតបណ្ឌិតឡៅម៉ុងហៃលើកឡើងទៀតថាដើម្បីបញ្ជាការជាតិជ្រែកបរទេសរដ្ឋាភិបាលត្រូវបំពេញកាតព្វកិច្ចរបស់ប្រទេសកម្ពុជាដោយមានកំណត់ក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991លោកបន្តថាស្ថាប័នរដ្ឋទាំងអស់រួមមានទាំងព្រះមហាក្សត្រក្រមប្រឹក្សារដ្ឋសភាប្រសិទ្ធភាពតុលាការផងត្រូវបំពេញទូនាទីករណីកិច្ចនិងកាតព្វកិច្ចរៀងៗខ្លួនដោយមានចែងក្នុងរដ្ឋធម្មនុញ្ញទាំងសច្ចាប្រណិធានដោយមាននៅក្នុងរដ្ឋធម្មនុញ្ញនេះផងខ្ញុំបាទជាចំណាន Visual Series ពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិថាសារនយោបាយរបស់មេដឹកនាំរបបឯកបកលោកហ៊ុនសែនដែលចង់បិទទ្វារនយោបាយរបស់គណៈបកប្រឆាំងតាមរយៈការកែប្រែរដ្ឋធម្មនុញ្ញចុងក្រោយនេះគឺជារឿងអត់ប្រយោជន៍និងមិនអាចផាត់ចោលគណៈបកប្រឆាំងដ៏ធំមួយចេញពីឆាកនយោបាយបានឡើយតើគណៈបកប្រឆាំងមានសេណារីយ៉ូឬយុទ្ធសាស្ត្រនយោបាយបែបណាទៀតដើម្បីបើកទ្វារនយោបាយដែលលោកហ៊ុនសែនប្រកាសបិទតាមរយៈច្បាប់កំណត់សញ្ជាតិសម្រាប់មេដឹកនាំកម្ពុជានោះចាសសូមអញ្ជើញលោកនាងស្ដាប់កិច្ចសម្ភាសន៍មួយរបស់លោកសេចក្ដីបណ្ឌិតជាមួយអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងឆ្លើយតបទៅនឹងចំណោទបញ្ហាទាំងអស់នេះដោយតទៅចាសអាយដមពាក់ព័ន្ធនឹងបញ្ហានេះហេតុអ្វីបានជាលើកយកច្បាប់ពីរនេះមកនៅពេលនេះនៅស្របពេលដែលនាយករដ្ឋមន្ត្រីកំពុងតែបង្កើនល្បឿនអនុម័តទៅលើច្បាប់កំណត់សញ្ជាតិតែមួយសម្រាប់មេដឹកនាំកម្ពុជាដឹកនាំប្រទេសនោះបាទលោកសំរងស៊ីដែលជាមេដឹកនាំគណៈបកជំទាស់គណៈបកសុជាតិចាប់បានបង្ហាញទស្សនៈវិស័យមួយផ្ទុយពីលោកហ៊ុនសែនថាបើសិនជាយើងធ្វើច្បាប់យើងគួរធ្វើច្បាប់ដែលមានប្រយោជន៍ដល់ប្រទេសជាតិប្រយោជន៍ដល់មនុស្សជំនាន់ក្រោយដូចជាច្បាប់ដើម្បីកំណត់អាយុនាយករដ្ឋមន្ត្រីកំណត់អាយុមេដឹកនាំជាន់ខ្ពស់អ្នកនយោបាយអ្នកកាន់មុខងារសាធារណៈនានានឹងកុំឲ្យលើសពីឲ្យកាន់តំណែងកុំឲ្យលើសពីអាយុ70ឆ្នាំណាឲ្យត្រឹមតែ70ឆ្នាំទៅហើយដាក់ឲ្យចូលនិវត្តន៍ទៅដើម្បីទុកឱកាសឲ្យអ្នកជំនាន់ថ្មីអ្នកជំនាន់ក្រោយដែលមានសមត្ថភាពនឹងគេមកដឹកនាំប្រទេសគេមកកសាងជាតិគេមកប្រើប្រាស់គំនិតប្រ
ញ្ញារបស់គេអានេះគឺមានប្រយោជន៍ព្រោះយើងនេះគឺរាល់ថ្ងៃនេះទោះបីនៅក្នុងលក្ខន្តិកៈសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលនឹងទោះគេមានកំណត់អាយុចូលនិវត្តន៍ដែរត្រឹមដូចថាឋានៈខ្លះ60ខ្លះ65ឆ្នាំប៉ុន្តែអ្នកខ្លះនឹងមិនព្រមចូលនិវត្តន៍ផងនឹងចេះតែពជាពេលរហូតប៉ុន្តែអ្វីដែលលោកសំស៊ីស្នើនឹងគឺមិនមែនសំដៅតែមន្ត្រីមុខងារសាធារណៈទេសំដៅទៅលើអ្នកនយោបាយព្រោះចាប់ពីអាយុ70ឆ្នាំឡើងទៅនឹងដែលមិនគួរនៅបន្តកាន់តំណែងអីទៀតទេនេះព្រោះដើម្បីឲ្យមនុស្សចំនួនក្រោយនេះគឺជាច្បាប់ដែលមានប្រយោជន៍ហើយច្បាប់ដ៏សំខាន់មួយទៀតដែលគណៈបក្សប្រជាជនបានដាក់នៅក្នុងកម្មវិធីនយោបាយដាក់នៅក្នុងលក្ខន្តិកៈរបស់ខ្លួននឹងគឺយើងឲ្យអសរជននយោបាយគឺកាន់តំណែងនាយករដ្ឋមន្ត្រីតែពីអាណត្តិដើម្បីកុំឲ្យអ្នកនឹងកាន់តំណែងយូរទៅវានឹងខ្លាចជាប់ដាច់ការពីដំបូងធ្វើល្អទេប៉ុន្តែដល់កាន់ការយូរយូរឆ្នាំទៅគឺអានឹងធ្វើឲ្យប្រទេសផ្ដាសថាដុះស្លែអញ្ចឹងអានឹងគឺច្បាប់នឹងវាមានប្រយោជន៍វាមានគុណប្រយោជន៍សម្រាប់ប្រទេសជាតិនឹងអញ្ចឹងយើងឃើញទស្សនៈអ្នកនយោបាយតែពីផ្នែកហ្នឹងផ្ទុយគ្នាអញ្ចឹងឲ្យពេលខ្លះបាននិយាយគ្នាវាមិនសូវត្រូវគ្នានឹងនឹងពោម្នាក់គិតតែរឿងផ្ទាល់ខ្លួនគិតតែរឿងគ្រួសារប្រយោជន៍ខ្លួនប្រយោជន៍អានតែម្នាក់ទៀតគេគិតអំពីប្រយោជន៍ជាតិបាទបាទការលើកឡើងអំពីច្បាប់មួយចំនួនដែលគណៈបកប្រឆាំងគិតថាមានប្រយោជន៍ដូចជាច្បាប់កំណត់អាយុមន្ត្រីរាជការចូលនិវត្តន៍ជាដើមការកំណត់អាណត្តិនាយករដ្ឋមន្ត្រីជាដើមនេះចុះកាលពីឆ្នាំម្ដុំឆ្នាំ2013ដែលគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិកំពុងតែមានទឹកមាត់ប្រៃមានតំណាងរាសនៅក្នុងពេញសភាអីពេលនោះហេតុអីមិននាំគ្នាជំរុញច្បាប់នេះឲ្យចេញជាស្ថាពរនៅពេលនោះតែម្ដងឬមួយក៏យ៉ាងម៉េចដែរអាចដល់បានពេលនោះយើងខាងយើងអត់មានសម្លេងគ្រប់ទេនឹងហើយតោះទោះបីយើងចង់បានយើងទៀមទាក៏វាធ្វើអត់ចេញដែរវាក៏បានវិថាការជជែកគ្នាទៅប៉ុណ្ណឹងនេះប៉ុន្តែតលិក្ខណៈបកប្រជាជនព្រមដែរអានេះបានយើងធ្វើទៅបានអញ្ចឹងបីថាមានរឿងខ្លះណាយើងចង់យើងមិនគ្រប់ត្រួតទេប៉ុន្តែយើងត្រូវតែបង្ខំចិត្តទទួលយកដូចជាករណីសមាជិកគណៈកម្មការជាតិចំការបោះឆ្នោតដែលពេលយើងទៅជែកធ្វើច្បាប់បោះឆ្នោតជាតាំងតំណាងរាស្ត្រនឹងគឺពេលដំបូងនឹងលោកហ៊ុនសែនក៏គ្រប់ត្រួតបេក្ខភាពអ្នកស្រីពុងជីកិច្ចឲ្យធ្វើជាបេក្ខភាពឯករាជ្យនៅក្នុងសមាជិកទី9របស់គណៈកម្មការជាតិចំការបោះឆ្នោតហើយគណៈបក្សជាតិក៏គ្រប់ត្រួតដែរប៉ុន្តែក្រោយមកនឹងប្រហែលជាលោកហ៊ុនសែនក៏ដេកគិតថាអូអត់ស្រួលទេគាត់មិនអាចគបជាអ្នកស្រីពុងជីកិច្ចបានទេពេលនោះឯងក៏រកវិធីដើម្បីកុំឲ្យអ្នកស្រីពុងជីកិច្ចនឹងមកអាចទទួលតំណែងឲ្យអ្នកស្រីពុងជីកិច្ចជឿរឿបើកាលណាគាត់ចង់មកទទួលតំណែងជាសមាជិកកោជោបតលិលិលិសិជាតិមួយអញ្ចឹងបានគាត់បង្ខំឲ្យច្បាប់គណៈច្បាប់បោះឆ្នោតជាតិតាមតាមរាជនឹងត្រូវតែចែងថាសមាជិកគណៈកម្មការជាតិទីចាត់ការបោះឆ្នោតទាំងអស់នឹងត្រូវតែមានសិជាតិខ្មែរតែមួយហើយពេលនោះសួរថាចាំមកយកគណៈបក្សប្រជាជាតិទទួលយកគឺយើងទទួលយកទាំងបង្ខំបើយើងមិនទទួលយកទេច្បាប់នឹងវាអត់ចេញគណៈកម្មការជាតិទីចាត់ការបោះឆ្នោតវាអត់ត្រូវបានផ្លាស់ប្ដូរវានៅដដែលអានឹងឯងដែលលោកហ៊ុនសែនកតែងយកប្រើនឹងអញ្ចឹងយើងត្រូវតែបង្ខំយកច្បាប់នឹងទៅប៉ុន្តែសួរថាយើងពេញចិត្តទេអត់ពេញចិត្តទេអានឹងនឹងព្រោះអាគំនិតនឹងវាមិនមែនជាគំនិតទលំទលាយសម្រាប់បំរើផលប្រយោជន៍សង្គមផលប្រយោជន៍សាធារណៈទេអានឹងគឺជាគំនិតដើម្បីបិទទ្វារសម្រាប់មនុស្សម្នាក់ដែលខ្លួនមិនពេញចិត្តអីប៉ុណ្្នឹងទេនឹងការគំនិតធ្វើច្បាប់បែបនឹងនឹងគឺជាគំនិតអន់ថយមែនទេណាគំនិតអន់ថយវាឆ្លុះបញ្ចាំងនៅយើងជាមនុស្សដែលគ្មានគិតពីប្រយោជន៍រូបប្រជាសកលទេបាទវាខុសពីមេរណាំនៃប្រទេសគេខ្ញុំចង់បើកបង្កចោរឿងដែលសំខាន់ដូចគេរឿងតកតនឹងច្បាប់សិទ្ធិទាំងតាមពិតនៅលើពិភពលោកយើងនេះណាបាទមានប្រទេសជាច្រើនគេបានកំណត់រឿងសិទ្ធិទាំងប៉ុន្តែគេមិនមែនកំណត់តែមួយជ្រុងទេគឺគេកំណត់ឲ្យប្រជាជាតិរបស់គេដែលរស់នៅលើទឹកដីគេឬរស់នៅលើទឹកដីណាក៏ដោយគឺឲ្យមានសិទ្ធិទាំងតែមួយនឹងគឺអត់ឲ្យបដូរសិទ្ធិទេបើអ្នកឯងទៅបដូរទៅយកសិទ្ធិមួយទៀតអ្នកឯងត្រូវបោះបង់សិទ្ធិកំណើតសិទ្ធិកំណើតអានោះហើយបើអ្នកឯងចង់មកចូលសិទ្ធិគេគឺអ្នកឯងត្រូវបោះបង់សិទ្ធិកំណើតរបស់អ្នកឯងដែរដូចប្រទេសចិនអីជាដើមប្រទេសជប៉ុនប្រទេសឥណ្ឌាជាដើមគឺថាបើអ្នកឯងចង់បានសិទ្ធិអាមេរិកឬសិទ្ធិបារាំងត្រូវបោះបង់សិទ្ធិកំណើតហើយជំនឿជាតិទៀតបើចង់ទៅណែ
យកសេចក្តីចិនត្រូវបោះបង់សេចក្តីកំណត់របស់ខ្លួនដែរអានឹងបានវាជាលក្ខណៈមួយដែលយើងមើលទៅគឺថាច្បាប់នឹងគឺវាការពារតម្លៃចិត្តសាសពុយសាសពិតប្រកបមែនប៉ុន្តែដល់របបលហ៊ុនសែនកាត់ធ្វើច្បាប់នឹងផ្ទុយប៉ុន្តែបើប្រទេសក្រីក្រប្រទេសតូចតាចប្រទេសដែលមិនទាន់ខ្លួនឯងមិនទាន់មានភាពរឹងប៉ឹងរឹងមាំនឹងគឺគេអត់ទៅចងរឿងសេចក្តីទេនឹងពូយើងឃើញហើយគឺថាប្រទេសណាដែលមានប្រជាប្រដ្ឋខ្លួនឯងមានសេចក្តីរស់នៅបរទេសច្រើននឹងគឺប្រទេសនឹងគឺទទួលបានការគាំទ្រខ្លាំងណាស់ពីអ្នកដែលមានសេចក្តី2នឹងដើម្បីជួយឲ្យប្រទេសនឹងមានការរីកចម្រើនអានឹងគេបើកទូលាយទីរដ្ឋធម្មនុញ្ញយើងឆ្នាំ93នឹងដែលយើងចែងនៅក្នុងមាត្រា32ឬ33ខ្ញុំមិនចាំមាត្រាច្បាស់ទេគឺគេចែងថាប្រជាប្រដ្ឋខ្មែររស់នៅបរទេសត្រូវបានគាំទ្រត្រូវបានរដ្ឋគាំពារអានឹងសំខាន់ណាស់ព្រោះយើងដឹងថាប្រជាប្រដ្ឋខ្មែរដែលចាក់ចេញពីប្រទេសរបស់ខ្លួនក្នុងរយៈពេលកន្លងមកនេះគឺមិនមែនចាក់ចេញមកដោយបង្ខំទេគឺដោយស្ម័គ្រចិត្តទេគឺចាក់ចេញដោយបង្ខំដោយសារស្ថានភាពនយោបាយស្ថានភាពសង្គមស្ថានភាពសេដ្ឋកិច្ចណាវាប្រឈមនឹងការកាត់សម្លាប់ប្រឈមនឹងការអត់ឃ្លានត្រូវចាក់ចេញមកប៉ុន្តែដល់ពេលមកដល់ប្រទេសទី3គឺមានអ្នកទទួលបានសិទ្ធិរបស់អីចឹងប៉ុន្តែដល់ពេលបានសិទ្ធិហើយគឺម្នាក់គឺនៅតែមានទឹកចិត្តទៅចិត្តទៅស្រឡាញ់ខ្មែរការពារផលប្រយោជន៍ខ្មែរចង់ជួយខ្មែរអញ្ចឹងបើយើងទៅធ្វើច្បាប់ដើម្បីបិទសិទ្ធិប្រជាប្រដ្ឋខ្លួនឯងដែលមានឆន្ទៈចង់ជួយប្រទេសជាតិហ្នឹងគឺវាចប់ហ្នឹងគឺវាចប់ប៉ុន្តែលោកហ៊ុនសែនគាត់ថាឆ្លាតក៏ដូចមិនឆ្លាតគាត់ថាចងត្រាប់តែមនុស្ស4នាក់ឯអ្នកផ្សេងទៀតគឺគាត់ថាទុកគិតបំរើផលប្រយោជន៍ថាមានថាសក្តានុពលជួយប្រជាប្រដ្ឋខ្មែរអញ្ចឹងបានឃើញថាច្បាប់ដែលខិតកែច្បាប់ធម្មនុញ្ញដែលគាត់ធ្វើវិសោធនកម្មនេះគឺជាច្បាប់ឡប់ឡែច្បាប់លេងសើចដូចច្បាប់កូនក្មេងអញ្ចឹងណាអានឹងវាមិនមែនជាច្បាប់សម្រាប់អ្នកនយោបាយដែលមានភាពចាស់ទុំសម្រាប់បម្រើឲ្យប្រយោជន៍ប្រទេសជាតិនិងអ្នកបម្រើប្រយោជន៍សាធារណៈឬបម្រើប្រយោជន៍ជារៀងខ្លួនឯងនេះបាទឥឡូវនេះទោះយ៉ាងណាក៏ដោយច្បាប់នេះយូរនឹងឆាប់នឹងបានចេញជាផ្លូវការហើយការចេញច្បាប់នេះជាផ្លូវការលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាជាការបិទទ្វារក្នុងការវិលត្រឡប់របស់គណៈបព្វឆាំងដែលគោលដៅអញ្ចឹងឬក៏អ្នកដែលចង់ធ្វើជានាយករដ្ឋមន្ត្រីអញ្ចឹងក៏ដោយចុះក្នុងការប្រកាសបិទផ្លូវបិទទ្វារយ៉ាងដូចនេះតើគណៈបព្វឆាំងមានសេណារីយ៉ូឬក៏យុទ្ធសាស្ត្រនយោបាយបែបណាក្នុងការបើកទ្វារនេះឲ្យដំណើរការឡើងវិញហើយគណៈបព្វឆាំងមានលទ្ធភាពចូលទៅក្នុងប្រទេសដើម្បីរៀបចំការបោះឆ្នោតដែលនឹងកើតនៅឆ្នាំ2022និងឆ្នាំ2023ខាងមុខនេះបាទបាទច្បាប់នឹងមិនអាចមកបិទទ្វារនៅចលនានៃការតស៊ូរបស់ពួកយើងបានទេព្រោះការតស៊ូរបស់យើងមិនមែនការតស៊ូដើម្បីទៅការពារសិទ្ធិជាតិមួយសិទ្ធិជាតិ2ឬទេការតស៊ូរបស់យើងគឺដើម្បីឲ្យប្រទេសកម្ពុជាមានប្រជាធិបតេយ្យប្រកបមានការគ្រប់សិទ្ធិប្រកបហើយធានានៃការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវយុត្តិធម៌បាទជាពិសេសនៃការបោះឆ្នោតនៅពេលខាងមុខនេះនេះគឺជាបំណងរបស់យើងការប្រឹងប្រែងរបស់យើងហើយចំពោះនេះគឺយើងអត់មានអីខ្វះប្រោទេហើយគឺលោកសំស៊ីក៏កាត់បានបញ្ជាក់ក្នុងនាមកាត់ជាមេដឹកនាំរបស់គណៈបក្សជាតិដែលក្នុងសម្លេងរបស់គាត់គឺជាសម្លេងរបស់គណៈបក្សសង្គ្រោះជាតិគឺគាត់បានបញ្ជាក់ឲ្យថាការតស៊ូរបស់គាត់ដែលគាត់ដឹកនាំការតស៊ូរាល់ថ្ងៃនេះគឺមិនមែនគាត់ដឹកចង់ទៅកាន់តំណែងជានាយករដ្ឋមន្ត្រីជាប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភាទេគឺគាត់តស៊ូដើម្បីឲ្យកម្ពុជាមានការផ្លាស់ប្ដូរមួយទៅប្រកបនាំប្រទេសកម្ពុជាទៅកាន់វិថីមួយគឺថាវិថីប្រជាធិបតេយ្យការគ្រប់សិទ្ធិមនុស្សហើយនឹងមានការអភិវឌ្ឍពិតប្រាកដតែប៉ុណ្្នឹងទេប៉ុន្តែក្រៅពីការតស៊ូការនេះមានយុទ្ធសាស្ត្រតស៊ូយ៉ាងម៉េចពិសេសយ៉ាងម៉េចដូចជាការតាក់ទងទៅធ្វើនយោបាយនៅក្រៅប្រទេសតាក់ទងនឹងធ្វើយុទ្ធសាស្ត្រយ៉ាងម៉េចដើម្បីមានកម្លាំងឬមួយក៏មានរហូតដល់មានការចរចាឬក៏បើកទ្វារនយោបាយឡើងវិញសុំលក្ខ័យចុងក្រោយនេះបាទសម្រាប់នយោបាយការបរទេសគឺខ្ញុំមិនបាច់ជម្រាបជូនទេបងប្អូនគ្នាបានឃើញហើយគឺពួកយើងនៅក្រៅប្រទេសណាយើងបានធ្វើកិច្ចការនៅគ្រប់ប្រទេសទាំងអស់ដែលមានប្រជាប្រដ្ឋរស់នៅជាមួយនឹងបណ្ដាប្រទេសជាពិតនេះហើយលទ្ធផលក៏បងប្អូនឃើញហើយដោយរាល់ថ្ងៃនេះនៅសហរដ្ឋអាមេរិកគឺនយោបាយរបស់សហរដ្ឋអាមេរិកចំពោះកម្ពុជាគឺគេអត់មានទម្លាក់ដៃទេគឺគេទៅតែជំរុញឲ្យរបបលោកសែននឹងត្រូវតែបើកទ្វារឲ្យគណៈបក្សប្រជាជាតិដំណើរការឡើងវិញនៅសហគមន៍អឺរ៉ុបដូចជាដែរអរគុណច្រើនអាយដាមអញ្ចឹងខ្ញុំបាទសូមគោរពលាអាយដាមតែប៉ុណ្ណេះសិនហើយសង្ឃឹមថាជួបគ្នានៅពេលក្រោយទៀតបាទអរគុណលោកសេចក្ដីបណ្ឌិតបាទសូមជម្រាបលាបាទ
ចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាំបាញ់មិញនេះលោកនាងទៅបានស្ដាប់បទសម្ភាសន៍មួយរបស់លោកសេចបណ្ឌិតជាមួយអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងពាក់ព័ន្ធទៅនឹងយុទ្ធសាស្ត្រនយោបាយក្រោយលោកហ៊ុនសែនប្រកាសបិទទ្វារគណៈបក្សប្រឆាំងតាមរយៈច្បាប់កំណត់សញ្ជាតិសម្រាប់មេដឹកនាំកំពូលរបស់ជាតិចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកមន្ត្រីគណៈបកប្រឆាំងនិងមន្ត្រីសិទ្ធិមនុស្សលើកឡើងស្របគ្នាថាការអួតអាងពីវឌ្ឍនភាពសិទ្ធិមនុស្សរបស់តំណាងរដ្ឋាភិបាលប្រចាំនៅអង្គការសហប្រជាជាតិមិនឆ្លុះបញ្ចាំងពីការពិតនិងកាន់តែធ្វើឲ្យកម្ពុជារងសម្ពាធពីសហគមន៍អន្តរជាតិបន្ថែមទៀតការលើកឡើងបែបនេះគឺបន្ទាប់ពីតំណាងរដ្ឋាភិបាលចេញសេចក្តីថ្លែងការណ៍ថាតំណាងប្រទេសមួយចំនួនបានទទួលស្គាល់នូវកិច្ចខិតខំប្រឹងប្រែងនិងវឌ្ឍនភាពសិទ្ធិមនុស្សនៅកម្ពុជាខុសពីរបាយការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះជាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាសសេចក្តីរាយការណ៍តាក់ទងទៅនឹងមន្ត្រីសិទ្ធិការងារអនេះវិញសាច់ញាតិមេសហជីពលោករងឈុនបន្តអំពាវនាវដល់អាជ្ញាធរពន្ធនាគារអនុញ្ញាតឲ្យលោកបានសម្រាកព្យាបាលត្រឹមត្រូវនៅខាងក្រៅឃុំបើទោះបីជាមុខរបួសវះកាត់ផ្នែកម្ខាងរបស់លោករងឈុនបានជាសះស្បើយជាងពាក់កណ្ដាលហើយក៏ដោយមន្ត្រីសង្គមស៊ីវិលថាការអនុវត្តច្បាប់មានស្តង់ដារ2រវាងអ្នកជាប់ឃុំជាសកម្មជនសង្គមនិងអ្នកមានលុយមានអំណាចនឹងបណ្ដាលឲ្យមានការរិះគន់ស្ថានភាពជំងឺភ្នែករបស់ប្រធានសហភាពសហជីពកម្ពុជានិងជាតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនបានវិវត្តមកភាពល្អប្រសើរក្រាន់បើឡើងវិញហើយក្រោយការវះកាត់ដុំឈាមកកក្នុងភ្នែកស្ដាំប៉ុន្តែការសម្រាកព្យាបាលមុខរបួសនៅកន្លែងចង្អៀតណែននិងគ្មានអនាម័យបណ្ដាលឲ្យមុខរបួសរបស់លោកមិនងាយជាសះស្បើយដោយការសម្រាកនៅក្នុងមន្ទីរពេទ្យឬនៅផ្ទះនោះទេក្មួយប្រុសរបស់លោករងឈុនគឺលោករងវិជាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី9តុលាថាលោកបានជួបសួរសុខទុក្ខពូរបស់លោកនៅក្នុងពន្ធនាគារកាលពីថ្ងៃបុណ្យភ្ជុំបិណ្ឌលោកឲ្យដឹងថាលោករងឈុនមានសុខភាពល្អវិញហើយនិងនៅតែមានការតាំងចិត្តខ្ពស់ក្នុងកិច្ចការងារបម្រើផលប្រយោជន៍សង្គមជាតិបន្តទៀតលោករងវិជាបន្តថាអាជ្ញាធរពន្ធនាគារបានជួយសម្រួលដល់ពូរបស់លោកដោយយកអ្នកជាប់ឃុំដែលជក់បារីចេញពីបន្ទប់ឃុំឃាំងរបស់គាត់តែយ៉ាងណាលោកនៅតែមានបំណងចង់ឲ្យអាជ្ញាធរជួយសម្រួលបន្ថែមទៀតដោយអនុញ្ញាតឲ្យលោករងឈុនបាននៅក្រៅឃុំដើម្បីឲ្យសាច់ញាតិមានឱកាសថែទាំគាត់ដោយផ្ទាល់វិញហើយក៏គាត់បានស្ដាំផ្ញើជូនពរដល់បងប្អូនជនរួមជាតិលោកគ្រូអ្នកគ្រូកម្មករកម្មការតនីក្នុងកំឡុងពេលបុណ្យភ្ជុំបិណ្ឌហ្នឹងឲ្យទទួលបានសុខភាពល្អសុខសប្បាយទាំងអស់គ្នាហើយគាត់ជាដែរនៅពេលដែលពេលវេលាមកដល់ពេលវេលាដែលសមរម្យគាត់នឹងបានមានឱកាសបម្រើជាតិសាសន៍ខ្មែរយើងបន្តទៅទៀតលោករងឈុនបានវះកាត់ដុំឈាមកកក្នុងផ្នែកស្ដាំកាលពីថ្ងៃទី15ខែកញ្ញានៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតឬប៉ារុស៊ីតាមការជំរុញពីក្រុមគ្រួសារនិងមិត្តភ័ក្តិរួមការងារប៉ុន្តែបន្ទាប់ពីវះកាត់នោះសមត្ថកិច្ចនិងគ្រូពេទ្យមិនបានផ្ដល់ឱកាសឲ្យសកម្មជនសង្គមរូបនេះអាចសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យរយៈពេលយូរទេគឺខុសពីករណីរបស់អ្នកជាប់ឃុំមានលុយមានអំណាចមួយចំនួនដែលតែងតែទទួលបានការព្យាបាលនៅក្នុងបន្ទប់ពិសេសក្នុងមន្ទីរពេទ្យរយៈពេលយូរឬសម្រាករហូតដល់ថ្ងៃតុលាការដោះលែងតែម្ដងជុំវិញករណីនេះវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពីអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសវណ្ណាបានទេនៅថ្ងៃទី9ខែតុលាប៉ុន្តែលោកធ្លាប់បានប្រាប់វិទ្យុអាស៊ីសេរីថាការព្យាបាលជំងឺលោករងឈុនគឺតាក់ទងទៅនឹងការវិនិច្ឆ័យតាមបែបវេជ្ជសាស្ត្ររបស់គ្រូពេទ្យឯមន្ត្រីពន្ធនាគារនិងចាំអនុវត្តតាមតែយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលនិងសកម្មជនបានរិះគន់ថាអាជ្ញាធរអនុវត្តស្តង់ដារ2ចំពោះករណីព្យាបាលជំងឺរបស់លោករងឈុននេះស្តង់ដារ2នោះគឺអាជ្ញាធរបានអនុញ្ញាតឲ្យជនជាប់ឃុំដែលមានអធិបុលមានទ្រព្យសម្បត្តិឬមានអំណាចអាចសម្រាកព្យាបាលនៅក្នុងបន្ទប់ពិសេសនៃមន្ទីរពេទ្យរដ្ឋបានរាប់ខែឬរាប់ឆ្នាំរហូតដល់មានការដោះលែងក្រោមហេតុផលទទួលបានការព្យាបាលជំងឺប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆៃយ៉ាវីជឿថាប្រសិនបើសមត្ថកិច្ចនៅតែបន្តការរឹតបន្តឹងលោករងឈុនមិនឲ្យចេញមកព្យាបាលជំងឺនៅខាងក្រៅឃុំត្រឹមត្រូវទៀតរដ្ឋាភិបាលនិងសមត្ថកិច្ចអាចរងការរិះគន់ថាអនុវត្តច្បាប់មានស្តង់ដារ2ឬមានចេតនានយោបាយធ្វើបាបសកម្មជនសង្គមអ្នកស្រីនៅតែជំរុញឲ្យសមត្ថកិច្ចអនុញ្ញាតឲ្យលោករងឈុនបានចេញមកសម្រាកព្យាបាលជំងឺនៅខាងក្រៅពន្ធនាគារ
រឿងរបស់លោករងឆុនជារឿងនយោបាយសុទ្ធសាធអញ្ចឹងណាបើនយោបាយតិចទៅគឺគាត់ឆាប់បាននៅក្រៅខុំណាគ្មានច្បាប់ឯណាគ្រាន់តែឈឺឆារឿងប្រទេសជាតិរឿងសង្គមត្រូវជាប់ពន្ធនាគារ2ឆ្នាំអីទេចានេះសិតតែជារឿងនយោបាយសុទ្ធសាធរបបក្រុងភ្នំពេញបានចាប់លោករងឆុនដាក់ពន្ធនាគារជាង1ឆ្នាំហើយដោយសារលោកបានបញ្ចេញមតិអំពីបញ្ហាព្រំដែនកម្ពុជាវៀតណាមតុលាការក្រុងភ្នំពេញបានកាត់ទោសឲ្យលោកជាប់ពន្ធនាគារ2ឆ្នាំក្នុងកម្រិតទោសខ្ពស់បំផុតនៃបទញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមទន្ទឹមនឹងនេះតុលាការក៏បង្គាប់ឲ្យលោកបង់សំណងរួមគ្នាជាមួយសកម្មជន2នាក់ទៀតចំនួន $100,000ដល់គណៈកម្មាធិការចម្រោះកិច្ចការព្រំដែនសហគមន៍ជាតិនិងអន្តរជាតិបានថ្កោលទោសសាលក្រមនេះថាអយុត្តិធម៌និងជាការដាក់ទោសទណ្ឌទៅលើសេរីភាពបញ្ចេញមតិចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាប់វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9990 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចូលនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចាតកតងទៅនឹងស្ថានភាពពលករចំណាក់ស្រុកឯនេះវិញកងកម្លាំងតំបន់ប្រតិបត្តិការសឹករងខេត្តបន្ទាយមានជ័យបានឃាត់ខ្លួនពលរដ្ឋចំនួន29នាក់បំរុងលួចចូលឆ្លងដែនទៅប្រទេសថៃក្នុងភូមិសាស្ត្រភូមិលវៀឃុំបឹងបេងស្រុកម៉ាឡៃសមត្ថកិច្ចឲ្យដឹងថាក្រោយពីបានសាកសួរនិងណែនាំអប់រំប្រជាពលរដ្ឋទាំងនោះពួកគេត្រូវបានបញ្ជូនទៅមណ្ឌលចតាឡីស័កក្នុងស្រុកម៉ាឡៃរយៈពេល14ថ្ងៃដោយនឹងមិនបញ្ជូនទៅតុលាការនោះទេការលួចឆ្លងដែនរបស់ពលរដ្ឋខ្មែរទៅរកការងារធ្វើនៅក្នុងប្រទេសថៃជាបន្តបន្ទាប់នេះដោយសារពួកគាត់ខ្វះខាតជីវភាពរស់នៅគ្មានការងារធ្វើនៅក្នុងស្រុកនិងជំពាក់បំណុលធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជាដើមអង្គការសង្ត្រាល់បានដឹងថាចាប់តាំងពីខែមករារហូតដល់ខែកក្កដាក្នុងឆ្នាំ2021មានពលរដ្ឋខ្មែរប្រមាណជាង700នាក់ត្រូវបានឃាត់ខ្លួនពាក់ព័ន្ធទៅនឹងការលួចឆ្លងដែនខុសច្បាប់ទៅរកការងារធ្វើនៅប្រទេសថៃក្នុងនោះមនុស្សជាង300នាក់ត្រូវបានអាជ្ញាធរចាប់ខ្លួននិងបញ្ជូនទៅចាត់ការតាមនីតិវិធីជាលោននាងជាទីមេត្រីតកតងទៅនឹងវិស័យស្រូវអង្ករឯនេះវិញកម្ពុជានាំអង្ករចេញទៅលក់នៅទីផ្សារអន្តរជាតិចំនួនជាង130,000តោនស្មើនឹងទឹកប្រាក់ជាង81លានដុល្លារនៅក្នុងត្រីមាសទី3ចាប់ពីខែកក្កដាដល់ខែកញ្ញាឆ្នាំ2021ដែលបរិមាណនេះកើនឡើងជាង 42% បើប្រៀបធៀបរយៈពេលដូចគ្នាដែលមានប្រមាណជាង 90,000 តោនកាលពីឆ្នាំ2020អនុប្រធានសហព័ន្ធស្រូវអង្ករកម្ពុជាលោកច័ន្ទសុខៀងត្រូវបានកាសែតភ្នំពេញប៉ុស្តដកស្រង់សម្ដីថាទោះបីជាមានការកើនឡើងក្នុងត្រីមាសទី3នេះក៏ដោយបើសរុបបរិមាណនាំអង្ករចេញរយៈពេល9ខែឆ្នាំ2021គឺមានសរុបជាង41ម៉ឺនតោនដែលធ្លាក់ចុះ 76% បើប្រៀបធៀបរយៈពេល9ខែដូចគ្នាកាលពីឆ្នាំ2020ដែលមានជិត49ម៉ឺនតោនលោកច័ន្ទសុខៀងបន្តថាការកើនឡើងតម្លៃដឹកជញ្ជូនទំនិញនៅលើទីផ្សារអន្តរជាតិនិងបញ្ហាកង្វះខាតទូកុងតឺន័រផ្ទុកទំនិញនេះហើយបានក្លាយជាឧបសគ្គដ៏ធំសម្រាប់ផែនការនាំចេញអង្ករកម្ពុជាទៅទីផ្សារអន្តរជាតិក្នុងឆ្នាំ2021នេះទីផ្សារដែលទទួលទិញអង្ករពីប្រទេសកម្ពុជាច្រើនជាងគេគឺប្រទេសចិនហុងកុងនិងម៉ាកាវដែលសរុបជិត 50%ប្រទេសនៅសហគមន៍អឺរ៉ុបរួមទាំងអង់គ្លេសផងមានជិត 27% និងប្រមាណជាង 20% នាំចេញទៅប្រទេសផ្សេងៗទៀតកាលពីឆ្នាំ2020កម្ពុជាបាននាំចេញអង្ករសរុបជិត 70,000 តោនដោយគិតតម្លៃជាប្រាក់សរុបជិត539លានដុល្លារមន្ត្រីគណៈបកប្រឆាំងនិងមន្ត្រីសិទ្ធិមនុស្សលើកឡើងស្របគ្នាថា
ការអួតអាងពីវឌ្ឍនភាពសិទ្ធិមនុស្សរបស់តំណាងរដ្ឋាភិបាលប្រចាំនៅអង្គការសហប្រជាជាតិមិនបានឆ្លុះបញ្ចាំងពីការពិតនិងកាន់តែធ្វើឲ្យកម្ពុជារងសម្ពាធពីសហគមន៍អន្តរជាតិបន្ថែមទៀតការលើកឡើងបែបនេះគឺបន្ទាប់ពីតំណាងរដ្ឋាភិបាលចេញសេចក្តីថ្លែងការណ៍ថាតំណាងប្រទេសមួយចំនួនបានទទួលស្គាល់នូវកិច្ចខិតខំប្រឹងប្រែងនិងវឌ្ឍនភាពសិទ្ធិមនុស្សនៅកម្ពុជាខុសពីរបាយការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិមន្ត្រីគណៈបក្សសង្គ្រោះជាតិនិងមន្ត្រីសិទ្ធិមនុស្សលើកឡើងថាការដែលរដ្ឋាភិបាលលោកហ៊ុនសែនព្យាយាមការពារទង្វើរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅក្នុងកិច្ចប្រជុំកម្រិតអន្តរជាតិនោះពុំបានផលប្រយោជន៍អ្វីដល់សង្គមជាតិនោះឡើយពួកគាត់ជំរុញឲ្យរដ្ឋាភិបាលឯកបកទទួលយកអនុសាសន៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិដើម្បីកែលម្អស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីជៀសផុតពីការរិះគន់និងសម្ពាធនានារបស់សហគមន៍ជាតិនិងអន្តរជាតិប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិរាជធានីភ្នំពេញដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកមនផល្លាថ្លែងថាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិគ្រប់រូបសុទ្ធតែធ្វើការងារដោយឯករាជ្យនិងមានវិជ្ជាជីវៈច្បាស់លាស់ដូច្នេះរាល់របាយការណ៍របស់ពួកគាត់សុទ្ធតែឆ្លុះបញ្ចាំងពីការពិតលោកបន្តថាសេចក្តីថ្លែងការណ៍របស់របបក្រុងភ្នំពេញប្រចាំនៅអង្គការសហប្រជាជាតិទៅវិញទេដែលមានចរិតនយោបាយនិងធ្វើឡើងក្នុងបំណងបិទបាំងការពិតឬបំភាន់មតិជាតិនិងអន្តរជាតិទោះជាយ៉ាងណាមន្ត្រីគណៈបកប្រឆាំងរូបនេះជឿថាការលើកឡើងរបស់តំណាងរបបក្រុងភ្នំពេញនេះនឹងមិនអាចធ្វើឲ្យសហគមន៍ជាតិនិងអន្តរជាតិជឿជាក់នោះទេហើយថែមទាំងធ្វើឲ្យកម្ពុជាទទួលរងនូវការរិះគន់និងការដាក់សម្ពាធនានាបន្ថែមទៀតសហភាពអឺរ៉ុបគឺគេអត់មធុដៃទេគេនឹងបន្តដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើរបបក្រុងភ្នំពេញហើយជាពិសេសសហរដ្ឋអាមេរិកថ្មីនេះកំពុងតែអនុម័តច្បាប់ HR 648តាក់ទងទៅនឹងជាផ្ទៃនៅកម្ពុជាហើយកំពុងតែជំរុញទៅឲ្យប្រសិទ្ធភាពសហរដ្ឋអាមេរិកអនុម័តច្បាប់នេះឲ្យបានឆាប់បំផុតដូច្នេះហើយបើគ្មានការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនៅកម្ពុជាបើគ្មានគណៈបក្សសង្គ្រោះជាតិចូលរួមនៅក្នុងដំណើរការនៃការបោះឆ្នោតនៅពេលខាងមុខទេគឺសហគមន៍អន្តរជាតិនឹងដាក់ទណ្ឌកម្មរឹតតែធ្ងន់ធ្ងរថែមមុនរដ្ឋាភិបាលធ្វើឲ្យវិបត្តិសេដ្ឋកិច្ចកាន់តែដុនដាបទៅជាពលរដ្ឋខ្មែរនឹងរងទុក្ខវេទនាតាមរយៈការមិនយកចិត្តទុកដាក់របស់អត្រាដឹកនាំនៃរបបក្រុងភ្នំពេញបច្ចុប្បន្នបាទទន្ទឹមគ្នានេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណាលើកឡើងថាមន្ត្រីរដ្ឋាភិបាលទម្លាប់ច្រានចោលរបាយការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិរួមទាំងក្រុមអង្គការជាតិនិងអន្តរជាតិនានាហើយចេញមកការពារទង្វើរបស់រដ្ឋាភិបាលលោកមើលឃើញថាការព្យាយាមការពារកំហុសឆ្គងរបស់រដ្ឋាភិបាលនេះនឹងមិនផ្ដល់ផលចំណេញអ្វីដល់ប្រទេសជាតិព្រោះក្រៅពីអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិក្រុមអង្គការជាតិនិងអន្តរជាតិផ្សេងៗរួមទាំងប្រទេសប្រជាធិបតេយ្យធំធំផងក៏មានកង្វល់ដូចគ្នាអំពីការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាដែរខ្ញុំថារដ្ឋាភិបាលមានការខាតបង់ទៅវិញទេពីព្រោះអីគឺអ្នកជំនាញទាំងឡាយដែលគេមកធ្វើកិច្ចការងារនៅកម្ពុជាគេសិតតែមានជំនាញរបស់គេគេមានការទៀងទាត់មានការទទួលរបាយការណ៍ទាំងអស់នោះដោយមានភាពត្រឹមត្រូវដោយមានភាពសុក្រិតមិនមែនចេះតែសរសេររបាយការណ៍ដើម្បីការវាយប្រហារអីមកលើរដ្ឋាភិបាលកម្ពុជាប៉ុន្តែអ្វីដែលគេព្រួយបារម្ភគឺពីការការពារនៅសិទ្ធិរបស់ពលរដ្ឋកម្ពុជាដែលស្របតាមកិច្ចសន្យាឬក៏អនុសញ្ញាសិទ្ធិមនុស្សដែលកម្ពុជាបានផ្ដល់ទៅចាប់បាននេះពេលកន្លងបោកនឹងហើយគេក៏ធ្វើការទៀងទាត់ទៅតាមអ្វីដែលជាធ្វើដំណើរការឡើងឬក៏ព្រឹត្តិការណ៍ដែលបានកើតឡើងអំពីការរំលោភបំពានទាំងអស់នោះហើយរួមទាំងបញ្ហាប្រជាធិបតេយ្យមន្ត្រីបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលបញ្ចេញប្រតិកម្មបែបនេះក្រោយពេលតំណាងអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិនានានៅទីក្រុងហ្សឺណែវប្រទេសស្វីសលោកអានសុខឿនបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី8ខែតុលាថាស្ថានភាពនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាមានការរីកចម្រើនផ្ទុយពីរបាយការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិមន្ត្រីតំណាងរបបលោកហ៊ុនសែនរូបនេះបានវាយប្រហារទៅលើអ្នករាយការណ៍ពិសេសនិងអ្នកតស៊ូមតិផ្នែកសិទ្ធិមនុស្សព្រមទាំងប្រទេសលោកខាងលិចថាតែងសំងំស្ងៀមឈឹងចំពោះការកើនឡើងនៃការប្រើប្រាស់ភាសាស្អប់ខ្ពើមការនិយាយបង្កាច់បង្ខូចការផ្សព្វផ្សាយព័ត៌មានមិនពិតនិងការញុះញង់ដែលពួនជ្រកក្រោមរូបភាពសេរីភាពនៃការបញ្ចេញមតិជាមួយគ្នានេះលោកអានសុខឿនអះអាងថាលំហសេរីភាពសង្គមស៊ីវិលនិងនយោបាយមិនបានរួមតូចនោះទេក្រុមហេតផលថាមានអង្គការក្រៅរដ្ឋាភិបាលទើបចុះបញ្ជីថ្មីកើនឡើងដល់ជិត 6,000 អង្គការនិងមានអតីតមន្ត្រីគណៈបកប្រឆាំងចំនួន26រូបទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញ
ការលើកឡើងរបស់លោកអានសុខឿននេះគឺជាការឆ្លើយតបទៅនឹងរបាយការណ៍លើកដំបូងរបស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តបុនដែលលោកបានបង្ហាញអំពីការធ្លាក់ចុះនៃលំហប្រជាធិបតេយ្យសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយព្រមទាំងបញ្ហាមួយចំនួនទៀតទាក់ទងនឹងសិទ្ធិសេដ្ឋកិច្ចសង្គមនិងវប្បធម៌បញ្ហាដីធ្លីនិងបរិស្ថានសង្គមស៊ីវិលកិច្ចពិគ្រោះយោបល់និងកិច្ចសហប្រតិបត្តិការជាដើមអ្នករាយការណ៍ពិសេសរូបនេះបានធ្វើបទបង្ហាញអំពីរបាយការណ៍នេះក្នុងសម័យប្រជុំលើកទី48នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលាអ្នកខ្លំមើលស្ថានភាពកម្ពុជាវិលតម្លៃថាស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកំពុងតែធ្លាក់ចុះដុនដាបខ្លាំងបំផុតដោយសារតែរបបលោកហ៊ុនសែននៅតែបន្តយុទ្ធនាការធ្វើទុកបុកម្នេញលើសមាជិកគណៈបកប្រឆាំងនិងគ្រួសាររបស់ពួកគេព្រមទាំងក្រុមអ្នករិះគន់រហូតមកទល់ពេលនេះទង្វើរំលោភសិទ្ធិមនុស្សទាំងនេះភាគច្រើនកើតឡើងជាចំហដែលមិនអាចបិទបាំងបានឡើយជាឧទាហរណ៍អញ្ញាធររបបក្រុងភ្នំពេញបានតាមបង្ក្រាបប្រពន្ធកូនរបស់សកម្មជនគណៈបកប្រឆាំងរហូតដល់មុខការិយាល័យអង្គការសហប្រជាជាតិប្រចាំកម្ពុជានិងនៅតាមស្ថានទូតប្រទេសប្រជាធិបតេយ្យរាល់ពេលពួកគេជួបជុំដោយសន្តិវិធីដើម្បីស្វែងរកយុត្តិធម៌និងទាមទារដោះលែងអ្នកជាប់ឃុំជុំវិញរឿងនេះលោកសឹងសែនករណាថ្លែងថារដ្ឋាភិបាលគួរតែទទួលស្គាល់ការពិតនិងខិតខំកែលម្អស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យតាមអនុសាសន៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទើបមានផលប្រយោជន៍សម្រាប់សង្គមជាតិទាំងមូលការដែលចេញរបាយការណ៍របស់អ្នករាយការណ៍ពិសេសឬក៏អ្នកជំនាញអន្តរជាតិនានាមួយៗគឺមានការទទួលស្គាល់ពីសហគមន៍អន្តរជាតិមានការជឿជាក់ទៅលើអ្នកទាំងអស់នឹងហើយការខាត់បងប្រឡងមកក៏យើងឃើញមានការដកប្រព័ន្ធអនុគ្រោះពន្ធនិងការដាក់នៅសម្ពាធនានាពីសហគមន៍អន្តរជាតិគឺដោយសារតែយើងមិនទទួលយកនៅអ្វីដែលជាការរកឃើញទាំងអស់នឹងឯងអញ្ចឹងដើម្បីជៀសផុតអំពីបញ្ហាទាំងអស់នឹងក៏បីមានការពិនិត្យហើយនឹងមានការកែប្រែនៅពីយ៉ាងបត់ទាំងអស់នឹងដើម្បីធ្វើយ៉ាងណាឲ្យស្ថានភាពនៃប្រទេសកម្ពុជាយើងនោះមានសុភាពកាន់តែល្អប្រសើរឡើងជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តបុនបានផ្ដល់អនុសាសន៍សំខាន់សំខាន់10ចំណុចដល់រដ្ឋាភិបាលក្នុងនោះមានដូចជាការកែលម្អជាបន្តចំពោះច្បាប់គោលនយោបាយនិងការអនុវត្តនានាដែលមានលក្ខណៈជាការរឹតបន្តឹងធ្ងន់ធ្ងរដល់សិទ្ធិមនុស្សដើម្បីឲ្យអនុលោមតាមស្តង់ដារសិទ្ធិមនុស្សអន្តរជាតិក្រៅពីនេះលោកជំរិនអរដ្ឋាភិបាលបញ្ឈប់ការផ្ដំទាទោសសមាជិកគណៈបកប្រឆាំងក្រុមអ្នកការពារសិទ្ធិមនុស្សសកម្មជនសង្គមស៊ីវិលនិងអ្នកសារព័ត៌មានដោយធ្វើយ៉ាងណាបើកចំហឲ្យមានកិច្ចសន្ទនាការផ្សះផ្សាជាតិនិងការស្ដារស្ថាប័នជាតិឡើងវិញអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដដែលក៏ជំរិនអរដ្ឋាភិបាលធានានៅបរិយាកាសសេរីនិងពហុបកសម្រាប់ការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិនាពេលខាងមុខធ្វើយ៉ាងណាកុំឲ្យមានការបំផិតបំភ័យនិងការយាយីផ្នែកនយោបាយណាមួយកើតមានឡើងបាទវិភាកចាលូននាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីប្រជាជនកម្ពុជាធ្លាប់មានទំនាក់ទំនងជាមួយជនជាតិចិនអស់ជាច្រើនសតវត្សមកហើយគឺចាប់តាំងពីសម័យនគរភ្នំឬហ្វូណនក្នុងសតវត្សទី1នៃគ្រិស្តសករាជនៅក្នុងសម័យកាលជាបន្តបន្ទាប់មកនេះជនជាតិចិនដែលជាជនអន្តោប្រវេសន៍ខ្លះក៏ជាអ្នកជំនួញបានមករស់នៅនិងបានរៀបការជាមួយជនជាតិខ្មែរបង្កើតជាកូនពូនជាចៅកាត់ខ្សែស្រឡាយខ្មែរចិនរស់នៅស្ទើរគ្រប់ទីកន្លែងនៃប្រទេសកម្ពុជាតាមកំណត់ត្រាប្រវត្តិសាស្ត្រជនជាតិចិនដែលមកចូលរស់នៅក្នុងទឹកដីប្រទេសកម្ពុជានៅសម័យកាលមុនៗបានខិតខំធ្វើសមាហរណកម្មខ្លួនឯងចូលទៅក្នុងសង្គមខ្មែរយ៉ាងឆាប់រហ័សនិងពុំសូវបង្កជាបញ្ហាជាមួយប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ស្រុកនោះឡើយដោយឡែកជនជាតិចិនដែលជាអ្នកចំណូលថ្មីមករស់នៅលើទឹកដីកម្ពុជាក្នុងសម័យចុងក្រោយនេះពួកគេហាក់ពុំសូវត្រូវបានពលរដ្ឋខ្មែរជាម្ចាស់ស្រុកពេញចិត្តប៉ុន្មាននោះទេតើមានកត្តាអ្វីខ្លះដែលធ្វើឲ្យពលរដ្ឋខ្មែរហាក់មានអរិយាប័ត្រអវិជ្ជមានចំពោះជនជាតិចិនចំនួនថ្មីជាជាងជនជាតិចិនកាលពីសម័យមុនតើជនជាតិចិនដែលមករស់នៅកម្ពុជាក្នុងសម័យបច្ចុប្បន្នត្រូវប្រកាន់អរិយាប័ត្របែបណាដើម្បីអាចរស់នៅប្រកបដោយភាពទុកចិត្តគ្នាជាមួយខ្មែរម្ចាស់ស្រុកចាសសូមអញ្ជើញលោកនាងស្ដាប់បទវិភាគមួយអំពីរឿងនេះរបស់លោកទីនសាការីយ៉ាដូចតទៅអក្សរប្រវត្តិសាស្ត្រប្រទេសកម្ពុជាអះអាងថាបើទោះបីជាជនជាតិចិនមានទំនាក់ទំនងជាមួយបរតខ្មែរ
ក្នុងវិស័យការទូតនិងពាណិជ្ជកម្មចាប់តាំងពីសតវត្សរ៍ទី1នៃគ្រិស្តសករាជក្តីប៉ុន្តែជនជាតិចិនដែលមកប្រទេសកម្ពុជានៅពេលនោះមិនបានតាំងទីលំនៅជាអចិន្ត្រៃយ៍នៅលើទឹកដីកម្ពុជានោះទេពួកគេគ្រាន់តែមកបំពេញបេសកកម្មការទូតឬធ្វើជំនួយមួយរយៈពេលខ្លីរួចក៏ធ្វើដំណើរវិលទៅកាន់ប្រទេសចិនវិញរឿងរ៉ាវនៃវត្តមានរបស់ជនជាតិចិននៅកម្ពុជាត្រូវបានបញ្ជាក់ជាថ្មីនៅចុងសតវត្សរ៍ទី13នៅពេលដែលបេសកកម្មការទូតនៃអធិរាជចិនលោកជីវតាក្វាន់ធ្វើដំណើរមកប្រទេសកម្ពុជានៅឆ្នាំ1296ហើយលោកបានកត់ត្រាថាមានវត្តមានជនជាតិចិននៅតំបន់អង្គររួចទៅហើយមុនពេលលោកមកដល់ប្រទេសកម្ពុជានៅពេលនោះជាការពិតណាស់នៅពេលនិយាយអំពីជនជាតិចិនជីវតាក្វាន់បានរួមចំណែកច្រើនណាស់នៅក្នុងផ្នែកប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាកំណត់ហេតុរបស់លោកបានក្លាយជាឯកសារដ៏មានតម្លៃសម្រាប់ការសិក្សាស្រាវជ្រាវអំពីប្រវត្តិសាស្ត្រកម្ពុជាជាពិសេសអំពីរឿងរ៉ាវនៅសម័យអង្គរដែលជាសម័យកាលដ៏រុងរឿងបំផុតនៃប្រវត្តិសាស្ត្រកម្ពុជាប្រការដែលគេមិនអាចប្រកែកបាននោះកំណត់ហេតុរបស់លោកជីវតាក្វាន់ត្រូវបានអ្នកប្រវត្តិសាស្ត្រស្ទើរតែទាំងអស់មិនថាអ្នកប្រវត្តិសាស្ត្រខ្មែរឬបរទេសឡើយប្រើប្រាស់ធ្វើជាឯកសារយោងសម្រាប់ការសិក្សាស្រាវជ្រាវអំពីប្រវត្តិសាស្ត្រខ្មែរចំពោះនិស្សិតខ្មែរដែលសិក្សាជំនាញប្រវត្តិសាស្ត្រវិញភាគតិចណាស់ដែលថាមិនស្គាល់ឈ្មោះជីវតាក្វាន់ក្នុងរយៈពេលស្នាក់នៅតំបន់អង្គរនៃប្រទេសកម្ពុជាចន្លោះពីឆ្នាំ1296ដល់ឆ្នាំ1297លោកជីវតាក្វាន់បានកត់ត្រានៅរឿងរ៉ាវជាច្រើនអំពីទីក្រុងអង្គរនិងពីប្រទេសកម្ពុជាបើនិយាយពីទំនាក់ទំនងរវាងជនជាតិខ្មែរនិងចិននៅពេលនោះជីវតាក្វាន់ថាបរិសុទ្ធជនជាតិចិននៅពេលនោះក៏បានរៀបការជាមួយស្ត្រីខ្មែរដែរភស្តុតាងផ្សេងទៀតដែលអាចបញ្ជាក់ថាបរិសុទ្ធខ្មែរមានទំនាក់ទំនងជាមួយជនជាតិចិនតាំងពីយូរលង់ណាស់មកហើយគឺរូបចម្លាក់នៃជនជាតិចិននៅលើប្រាង្គប្រាសាទរបស់ខ្មែរតួយ៉ាងដូចជាប្រាសាទបាយ័នដែលត្រូវបានកសាងប្រហែលជា100ឆ្នាំមុនការមកដល់ក្រុងអង្គររបស់លោកជីវតាក្វាន់បើនិយាយមកដល់សម័យក្រោយៗមកទៀតពោលគឺចាប់ពីសតវត្សរ៍ទី17គេនៅតែបន្តឃើញមានវត្តមានជនជាតិចិននៅតាមតំបន់ផ្សេងផ្សេងទៀតនៃប្រទេសកម្ពុជាក្នុងនោះក៏មាននៅរាជធានីភ្នំពេញខេត្តតាកែវកំពតនិងដែនដីកម្ពុជាក្រោមដល់កាលនោះស្ថិតនៅក្រោមការគ្រប់គ្រងរបស់កម្ពុជានៅឡើយឯកសារប្រវត្តិសាស្ត្រអះអាងថាជនអន្តោប្រវេសន៍ជនជាតិចិនទាំងនេះបានរៀបការជាមួយជនជាតិខ្មែរហើយពួកគេបានធ្វើសមាហរណកម្មយ៉ាងឆាប់រហ័សចូលទៅក្នុងសង្គមខ្មែរនិងទទួលយកការរស់នៅតាមរបៀបរបបខ្មែរបុរាណចាប់តាំងពីពេលនោះមកវត្តមាននៃជនជាតិចិនជាពិសេសអ្នកជាប់ខ្សែស្រឡាយចិននៅលើទឹកដីកម្ពុជាមានការច្រានឡើងច្រានឡើងគិតមកដល់ទសវត្សរ៍ឆ្នាំ1560នឹងដើមទសវត្សរ៍ឆ្នាំ1570ប្រជាពលរដ្ឋចិនបានក្លាយជាជនជាតិភាគតិចដែលមានចំនួនច្រើនជាងគេបង្អស់នៅក្នុងប្រទេសកម្ពុជាគឺមានប្រមាណជា43ម៉ឺននាក់ក៏ប៉ុន្តែចំនួននេះបានធ្លាក់ចុះមកនៅត្រឹមតែជាង60000នាក់ប៉ុណ្ណោះនៅពាក់កណ្តាលទសវត្សរ៍ឆ្នាំ1980អ្នកសិក្សាមើលឃើញថាការធ្លាក់ចុះនេះអាចមានមូលហេតុសំខាន់ពីរដែលធ្វើឲ្យចំនួនជនជាតិចិននៅកម្ពុជាធ្លាក់ចុះយ៉ាងគំហុកតែក្នុងរយៈពេលប្រមាណជា10ឆ្នាំគឺដោយសារតែការបាត់បង់ជីវិតនៅក្នុងសម័យប្រល័យពូជសាសន៍ខ្មែរក្រហមនិងទី2ដោយសារតែការធ្វើទុកបុកម្នេញទៅលើជនជាតិចិនដែលនៅរស់សេសសល់ពីសម័យខ្មែរក្រហមពីសំណាក់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាគ្រប់គ្រងដោយទីក្រុងហាណូយដែលជាសត្រូវរបស់ចិននិងបណ្ដាលឲ្យជនជាតិចិនមួយចំនួនត្រូវរត់ភៀសខ្លួនស្វែងរកការច្រកកោននៅប្រទេសទី3ជាការពិតណាស់ក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាសេរីភាពរបស់ប្រជាពលរដ្ឋចិនឬអ្នកជាប់ខ្សែស្រឡាយចិនត្រូវបានរដ្ឋអំណាចរដ្ឋបတ်តឹងតែងដែលសំបីតែភាសាជនជាតិរបស់ខ្លួនក៏មិនត្រូវបានរដ្ឋអំណាចអនុញ្ញាតឲ្យសិក្សាដែរក្រៅពីនោះអ្នកដែលជាប់ខ្សែស្រឡាយចិនឬកូនចៅចិនត្រូវបានរបបសាធារណរដ្ឋប្រជាមានិតរបស់លោកហ៊ុនសែនហេងសំរិនចំនួននោះបែងចែកជាក្រុមដោយឡែកខុសពីប្រជាជនដទៃគេចុះស្ថិតិអ្នកដែលមានសម្បល់សផ្នែកតឹងនៅក្នុងបញ្ជីមួយដែលគេឲ្យឈ្មោះថាស្ថិតិ351អ្នកមានឈ្មោះក្នុងស្ថិតិ351នេះត្រូវបានគេរើសអើងមិនមានសិទ្ធិពេញលេញដោយគេឯងនោះឡើយផ្អែកលើកំណត់ត្រាប្រវត្តិសាស្ត្រគេប្រហែលជាអាចបែងចែកប្រជាពលរដ្ឋចិននៅកម្ពុជាជា3ប្រភេទគឺទី1ពលរដ្ឋខ្មែរដែលមានដើមកំណត់ចិនទី2ពលរដ្ឋចិនកាត់ខ្មែរឬខ្មែរកាត់ចិននិងទី3ជនជាតិចិនចំនួនថ្មីដែលមិនសូវដឹងពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្មែរនិងកំពុងតែបង្កបញ្ហាជាច្រើននៅក្នុងសង្គមខ្មែរបច្ចុប្បន្នចំនួននៃក្រុមជនជាតិចិនចំនួនថ្មីនេះបានកើនឡើងយ៉ាងគំហុកនៅកម្ពុជារយៈពេលប្រមាណជា20ឆ្នាំចុងក្រោយនេះក្នុងពេលដែលទំនាក់ទំនងរវាងរបបលហ៊ុនសែននិងក្រុមបកកុម្មុយនីសចិនកាន់តែមានភាពរឹងមាំក្នុងចំណោមពួកគេក្រៅតែពីជាអ្នកជំនួញ
និងវិនិយោគិនដែលខ្លះមិនសូវមានការទទួលខុសត្រូវនិងគោរពសិទ្ធិមនុស្សក៏មានអ្នកប្រព្រឹត្តល្បែងស៊ីសងអំពើចារកម្មចាប់ចម្រិតពេស្យាចារជួញដូរគ្រឿងញៀនក្រុមបងតូចបងធំប្រព្រឹត្តបទអក្រិតនិងបង្កអំពើហិង្សានៅក្នុងសង្គមខ្មែរហើយប្រដ្ឋខ្មែរភាគច្រើនមិនសប្បាយចិត្តឡើយចំពោះវត្តមាននៃក្រុមជនជាតិចិនចុងក្រោយនេះបើតាមកំណត់ត្រាប្រវត្តិសាស្ត្រជាការពិតណាស់ប្រជាពលរដ្ឋខ្មែរក្នុងសម័យបុរាណមិនបានសប្បាយចិត្តនឹងវត្តមាននៃជនជាតិចិនទាំងស្រុងនោះទេដោយសារតែជនជាតិចិនត្រូវបានប្រជាពលរដ្ឋខ្មែរចាត់ទុកថាបានមកដណ្ដើមទីផ្សារការងារនិងរបបជំនួញជួញដូររបស់ប្រជាពលរដ្ឋខ្មែរនិងកាន់កាប់សេដ្ឋកិច្ចរបស់ខ្មែរស្ទើរតែពីថ្នាក់មូលដ្ឋានដល់ថ្នាក់ជាតិដោយសារតែជនជាតិចិនភាគច្រើនជាអ្នកបកការរកស៊ីជាអ្នកចង់ការប្រាក់ឲ្យខ្មែរនិងជាអ្នកលក់ដូរនៅតាមទីផ្សារខុសពីប្រជាពលរដ្ឋខ្មែរភាគច្រើនជាអ្នកធ្វើស្រែចម្ការការលើកឡើងរបស់លោកតាក្រមងុយនៅក្នុងសម័យបារាំងក្រុងកន្លែងថាខ្មែរចេះតែកិនចិនចេះតែកត់គឺអាចបញ្ជាក់បន្ថែមថាជនជាតិចិនគឺជាអ្នកជំនួញនៅកម្ពុជាស្ទើរតែគ្រប់សម័យកាលបើទោះជាបែបនេះក្តីឥរិយាបថរបស់ជនជាតិខ្មែរចំពោះជនជាតិចិននៅសម័យកាលមុនៗហាក់នៅមានភាពវិជ្ជមានច្រើនបើប្រៀបធៀបជាមួយឥរិយាបថរបស់ខ្មែរចំពោះជនជាតិចិនថ្មីនៅក្នុងសម័យបច្ចុប្បន្នការបាត់បង់នេះត្រូវបានគេមើលឃើញថាបង្កឡើងដោយជនជាតិចិនចំនួនថ្មីដែលមិនសូវផ្ដល់តម្លៃដល់ខ្មែរម្ចាស់ស្រុកមិនខ្វល់ខ្វាយពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់របៀបរបបរស់នៅរបស់ខ្មែរនិងពេលខ្លះមានការប្រមាថមើលងាយរំលោភសិទ្ធិបរតខ្មែរថែមទៀតនេះគេនៅមិនទាន់និយាយដល់ភាពអនាធបត័យបញ្ហាអសន្តិសុខនិងសោកនាដកម្មនៅក្នុងសង្គមខ្មែរបង្កឡើងដោយជនជាតិចិនគ្មានស្តាប់ធ្នាប់និងគ្មានការទទួលខុសត្រូវមួយចំនួនផងអ្នកតាមដានស្ថានភាពសង្គមកម្ពុជាធ្លាប់លើកឡើងថាការមិនផ្ដល់តម្លៃដល់ជនជាតិចិនជាអ្នកចំណូលថ្មីមកលើខ្មែរម្ចាស់ស្រុកគឺពិបាកធ្វើឲ្យខ្មែរមានអរិយាប័ត្រវិជ្ជមានចំពោះជនជាតិចិននៅក្នុងពេលបច្ចុប្បន្នពួកគេផ្ដល់ទស្សនៈថាជនជាតិចិនជាអ្នកចំណូលថ្មីគួររៀនសូត្រតាមជនជាតិចិនពីសម័យមុនដោយចេះរៀនរស់ចេះសម្របខ្លួនផ្ដល់តម្លៃដល់ខ្មែរម្ចាស់ស្រុកតាមរយៈការសិក្សាពីវប្បធម៌ខ្មែរភាសាខ្មែរនិងធ្វើសមាហរណកម្មចូលទៅក្នុងសង្គមខ្មែរទើបខ្មែរអាចរស់នៅដោយពេញចិត្តជាមួយជនជាតិចិនបានមិនមែនតែខ្មែរទេដែលមិនពេញចិត្តនឹងជនជាតិចិនថ្មីនេះសូម្បីតែជនជាតិចិនខ្លះក៏មិនពេញចិត្តនឹងអត្តចរិតរបស់ជនជាតិខ្លួនឯងនៅលើទឹកដីខ្មែរដែរអតីតអាយកៈរដ្ឋទូតចិនប្រចាំកម្ពុជាលោកសុងពូធ្លាប់ទទួលស្គាល់ថាជនជាតិចិនមួយចំនួននៅកម្ពុជាពិតជាបានប្រព្រឹត្តសកម្មភាពខុសច្បាប់ជាច្រើនដែលធ្វើឲ្យប៉ះទង្គិចដល់សិទ្ធិអារម្មណ៍ប្រជាពលរដ្ឋខ្មែរនឹងធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងរវាងកម្ពុជាចិនផងដែរទោះជាយ៉ាងណាក៏ដោយបទល្មើសបង្កឡើងដោយជនជាតិចិននៅតែឃើញកើតមាននិងពេលខ្លះមានរងគ្រោះកាន់តែធំជាងមុនទៀតផងក្រៅតែពីបញ្ហាវត្តមានជនអន្តោប្រវេសន៍ចិនដែលគ្មានស្តាប់ធ្នាប់ជនជាតិខ្មែរមួយចំនួនធំជាពិសេសអ្នកដែលត្រូវបានរបបលោកហ៊ុនសែនធ្វើទុកបុកម្នេញខាងផ្នែកនយោបាយនិងរំលោភសិទ្ធិមនុស្សកំពុងតែចាត់ទុកចិនជាតួអង្គរួមចំណែកបង្កគ្រោះថ្នាក់ដល់អនាគតប្រទេសកម្ពុជាដោយសារតែចិនគ្រប់គ្រងពេញទំហឹងរបបផ្ដាច់ការរបស់លោកហ៊ុនសែនមិនដល់ខ្វល់ខ្វាយសូម្បីតែបន្តិចពីការរំលោភសិទ្ធិមនុស្សការបំផ្លិចបំផ្លាញប្រជាធិបតេយ្យហើយពេលខ្លះដល់សូម្បីតែការរំលោភសិទ្ធិមនុស្សបង្កឡើងដោយគម្រោងវិនិយោគរបស់ក្រុមហ៊ុនចិននៅកម្ពុជាក៏រដ្ឋាភិបាលចិនមិនយកចិត្តទុកដាក់បណ្តោយបណ្តោយឲ្យក្រុមហ៊ុនចិនរំលោភបំពានលើប្រជាជនខ្មែរហាក់គ្មានការក្រាញញញើតឡើយក្នុងផ្នែកនយោបាយជំហររបស់ទីក្រុងប៉េកាំងចំពោះកម្ពុជាអាចឲ្យគេមើលឃើញថាទីក្រុងប៉េកាំងយកចិត្តទុកដាក់តិចតួចណាស់អំពីបញ្ហារបស់ខ្មែរជាទូទៅប៉ុន្តែកំពុងចាប់ក្រុមនយោបាយមួយដែលផ្ដល់ផលប្រយោជន៍ដល់ខ្លួនហើយបោះបង់ចោលក្រុមនយោបាយមួយផ្សេងទៀតដែលខ្លួនក៏ត្រូវមានកាតព្វកិច្ចការពារក្នុងនាមជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែរនោះគេនៅចាំបានថានៅក្នុងឆ្នាំ1979ចិនបានជួយការពារក្រុមខ្មែរក្រហមដោយលើកទ័ពចូលធ្វើសង្គ្រាមជាមួយវៀតណាមដើម្បីជាការប្រដៅមេរៀនដល់វៀតណាមដោយប្រហើនហ៊ានលើកទ័ពចូលបដិរំលំសម្ព័ន្ធមិត្តរបស់ខ្លួនគឺខ្មែរក្រហមដល់ពេលនោះលោកហ៊ុនសែនគឺជាសម្ព័ន្ធមិត្តរបស់វៀតណាមដែរចំណែកនៅពេលបច្ចុប្បន្នចិនក៏ជាអ្នកចេញមុខការពារលោកហ៊ុនសែននៅពេលលោកហ៊ុនសែនទទួលសម្ពាធរបស់សហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យផ្សេងទៀតដោយសារតែរបបលោកហ៊ុនសែនរំលោភសិទ្ធិមនុស្សបំផ្លិចបំផ្លាញប្រជាធិបតេយ្យធ្វើទុកបុកម្នេញលើគណបកប្រឆាំងអ្នកការពារសិទ្ធិមនុស្សសកម្មជនការពារធនធានធម្មជាតិនិងអ្នកសារព័ត៌មានជាដើមជារួមក្នុងបរិបទទំនាក់ទំនងរវាងកម្ពុជាចិននាពេលបច្ចុប្បន្នចិនហាក់នៅមិនទាន់អាចធ្វើឲ្យប្រដ្ឋខ្មែរជាទូទៅមកពីគ្រប់និន្នាការមានអរិយាប័ត្រវិជ្ជមានចំពោះជនជាតិចិនបានឡើយទាំងទៅលើជនជាតិចិនដែលជាអ្នកចំណូលថ្មី
ទាំងទៅលើរដ្ឋាភិបាលនៃបកកុម្មុយនីសចិននៅក្នុងប្រវត្តិសាស្ត្រកម្ពុជាប្រជាពលរដ្ឋខ្មែរមិនមានអរិយប័ត្រវិជ្ជមានឡើយចំពោះជនបរទេសដែលប្រមាថមើលងាយខ្មែរជាម្ចាស់ស្រុកហើយក៏មិនឲ្យតម្លៃឡើយរដ្ឋបរទេសទាំងឡាយណាដែលចាប់ក្រុមអ្នកនយោបាយមួយលើកដំកើងបំរើផលប្រយោជន៍ខ្លួនឯងហើយមិនរវីរវល់ទុកលំបាករបស់ក្រុមមួយផ្សេងទៀតដែលត្រូវបានគេជិះជាន់សង្កត់សង្កិនជាក់ស្ដែងភាពមិនទុកចិត្តរបស់ប្រជាខ្មែរចំពោះជនជាតិវៀតណាមនិងជនជាតិថៃនៅតែបន្តមានរហូតដល់ពេលបច្ចុប្បន្នព្រោះថាជនជាតិទាំងពីរដែលជាអ្នកជិតខាងរបស់កម្ពុជានេះធ្លាប់ជាអ្នកមើលងាយធ្វើបាបនិងលុកលាន់ចូលការងារនយោបាយរបស់ខ្មែរដោយលើកបន្ទប់និងផ្ដល់ការការពារដល់ក្រុមមួយហើយមិនរវីរវល់ដល់ក្រុមមួយទៀតដែលត្រូវគេជិះជាន់សង្កត់សង្កិនសរុបសេចក្តីមកជនជាតិចិនជាអ្នកចំណូលថ្មីត្រូវតែកែប្រែអត្តចរិតរស់នៅប្រកបដោយសីលធម៌និងការទទួលខុសត្រូវចំពោះប្រជាខ្មែរម្ចាស់ស្រុកសម្រាប់រដ្ឋាភិបាលចិនវិញក្នុងនាមជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពក្នុងប៉ារីសចិនត្រូវតែមានកាតព្វកិច្ចចូលរួមជំរុញឲ្យមានការសម្រុះសម្រួលរវាងភាគីនយោបាយខ្មែរដែលនៅមិនទាន់ចុះសម្រុងនឹងគ្នាដើម្បីឲ្យមានឯកភាពជាតិក្រៅពីនោះចិនក៏មានកាតព្វកិច្ចចូលរួមជំរុញឲ្យកម្ពុជាកាន់តែយកគោលការណ៍អព្យាក្រឹតការបោះឆ្នោតប្រកបដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌តាមបែបលទ្ធិប្រជាធិបតេយ្យនិងជំរុញឲ្យមានការគោរពសិទ្ធិមនុស្សដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ខ្ញុំទីនសាការីយ៉ាអសិសរីប្រធានីវ៉ាស៊ីនតោនចលនានាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចា៎នាងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿង